ពេលដែលយើងដើរឬកន្លងចដើរឬក៏មន់ហាត់ប្រាណអញ្ចឹងខ្ញុំមានដូចជា2 3ក្បាច់សម្រាប់ជើងឈឺជង្គង់ក្បាច់ទី1ដែលបងប្អូនគួរធ្វើដើម្បីកាត់បន្ថយការឈឺទី1នេះបងប្អូននេះបែបនេះមកហើយទៅមកទៀតនេះបងប្អូននេះគឺបងប្អូនទាញឲ្យតឹងទាញឲ្យអស់បែបនេះមកដើម្បីជួយនិយាយចំទៅនៅពេលដែលយើងឈឺជង្គង់ទៅពេលដែលទាញបែបនេះគឺធូរជង្គង់មានអារម្មណ៍ថាសរសៃសាច់ដុំគឺបានប្រសើរហើយមានអារម្មណ៍ថាស្រួលជង្គង់មែនតើទីចុងទៅទាញ3 ដងក្នុងម្ដង15ទៅ20វិក្បាច់ទី2បងប្អូនទៅហាត់មួយខ្ញុំបងប្អូនជើងបែបនេះដៃមកក្រោយទុកជង្គង់តុងទៀតអែនគុំតិចចឹងយើងបែបនេះបងប្អូនធ្វើ15 ដងទៅ20 ដងទៅនឹងស្រួលជង្គង់ពីក្បាច់នេះគឺល្អសម្រាប់បងប្អូន